នេះជាអ្នកជំងឺដែលមកដោយសារពុលត្រីហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាឈប់ញ៉ាំត្រីដែលងាប់នៅកំពង់សិលាហ្នឹងរយៈពេល2-3ថ្ងៃហ្នឹងហើយជាពិសេសផលិតផលដែលធ្វើអំពីត្រីដូចជាផ្អកប្រហុកអីហ្នឹងណាសូមឲ្យបងប្អូនយើងផ្អាកញ៉ាំរយៈពេលមួយរយៈសិនទៅដើម្បីសុខភាពបងប្អូនទាំងអស់គ្នាជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំសវណ្ណាជាសកម្មជនបរិស្ថាននៅពេលនេះខ្ញុំកំពុងតែនៅតំបន់នេសាទសាមគ្គីព្រៃកំពង់សិលាដែលស្ថិតនៅក្នុងខេត្តព្រះសីហនុយើងឃើញថាទឹកនៅទីនេះមានក្លិនស្អុយជាខ្លាំងនិងមានសភាពប្រែពណ៌ទៅជាក្រមៅហើយមានត្រីងាប់ជាច្រើនម៉ឺនក្បាលដែលប៉ះពាល់ទៅដល់ជីវៈចម្រុះបរិស្ថានធនធានធម្មជាតិមនុស្សសត្វដែលរស់នៅជុំវិញតំបន់នេះជាពិសេសនោះគឺប៉ះពាល់ទៅដល់បងប្អូនប្រជាជននេសាទដែលមិនអាចនេសាទបាននិងមិនអាចបរិភោគត្រីបានព្រោះតែមានការប៉ះពាល់ទៅដល់សុខភាពពួកគាត់ការពុលនេះគឺមានការបញ្ចេញសារធាតុគីមីកាកសំណល់ចេញពីរោងចក្រចម្រាញ់ប្រេងដូងរបស់លោកអង្គាមុងរដ្ឋីពួកយើងស្នើសុំឲ្យក្រសួងពាក់ព័ន្ធនានាជាពិសេសក្រសួងជលផលនិងក្រសួងបរិស្ថានចូលមកដោះស្រាយបញ្ហានេះស្ដារឡើងវិញនូវប្រព័ន្ធអេកូឡូស៊ីនិងផ្ដល់ពូជត្រីចម្រុះជាច្រើនប្រភេទដើម្បីដាក់មកក្នុងតំបន់នេះឡើងវិញម្យ៉ាងវិញទៀតពួកយើងស្នើសុំឲ្យមានការសាងសង់ទំនប់ទឹកដែលមានស្តង់ដារត្រឹមត្រូវដែលអាចទប់ស្កាត់ការហូរចូលនៃសារធាតុគីមីមកកាន់ស្ទឹងនេះម្ដងទៀតឡើងវិញជាចុងក្រោយពួកយើងទាំងអស់គ្នាស្នើសុំឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមចែករំលែកវីដេអូនេះ like comment និង share ដើម្បីឲ្យមានដំណោះស្រាយក្នុងតំបន់ដែលកំពុងប៉ះពាល់នេះឲ្យបានកាន់តែលឿនឆាប់រហ័សជាទីបំផុតសូមអរគុណ